ឃើញពងនេះមីពងដាក់លបចេញពីស្រះឃើញពងច្បាស់ហ៎យ៉ាមិនដាក់ជ្រក់អស់នេះពងប្រប៉ុណ្ណេះយើងមិនអាចយកទៅដាក់នៅក្នុងកន្ត្រកបានទេប៉ុណ្ណេះនៅមូលមូលឡើងអត់តាន់ពេញភ្នែកទេនេះមានក្តាមមានខ្យងទាំងអស់មានក្តាមក្តាមក៏មានបង្កងក៏មានហើយមើលក្តាមនេះលោះក្តាមល្អល្អដល់សត្វក្តាមនេះខ្លឹងទៅបងប្រុសនៅស្វាយរៀងដាក់លោភ្លៀមចាប់ភ្លៀមអាប៉ុណ្ណេះទៅមិញប៉ុណ្ណេះក្រាននៅក្នុងអាងទាំងអស់តាអត់ឃើញនៅក្នុងអាងនេះអាងនេះហ្នឹងហើយនេះបងប្រុសនៅស្វាយរៀងដែរគាត់យកទៅមួយខែដែរប៉ុណ្ណឹងដែរនេះអាតាមីងមីងដាក់ចូលស្រះហ្នឹងបានចំវាអូខេនេះបានមួយខែនេះវាសំខាន់បំផុតដែលអ្នកដែលចង់បានចំបែបគ្រូសាតើតាមានស្រះបាទតើតាមានស្រះបើយើងមានចំណូលចូលបើអត់មានស្រះទេរយចំណូលក៏វាគ្មានដែរពងដែរយ៉ាងនេះពងនោះពងអូពងថ្មីថ្មីនេះនេះនេះពងថ្មីថ្មីពងថ្មីថ្មីចូលមកពងហូតតតតដាក់ដាក់ដាក់ស្រួលទៅកុំឲ្យវាត្រង់តែកត្រង់នោះចប់យកគ្រប់មែនជាអត់មានអីនិយាយរួមទៅដាក់នឹងស្រះតែម្ដងគឺវាពងវាកូនដោយខ្លួនឯងយើងមិនចាំបាច់ទៅប្រកាត់វាក៏បានដែរវាសំខាន់បំផុតបើសិនជាយើងចង់ឲ្យវាពងស្មើតើយើងដាក់សេរីនេះបាទ4អ៊ីង5អ៊ីងហ្នឹងប៉ុនគ្នាហ្នឹងទៅគឺវាប្រកាត់ពូជបានហើយរយៈពេល45ថ្ងៃបូមឡើងមកគឺដឹងតែចិត្តញាស់ចោលដាក់អស់តែម្ដងមកតាមវត្តអានោះកាប់អស់នៅខ្លះជប់ដាក់ចាក់ដាក់ចូលនេះកូនទៅសម្បូរសរៀងគេចាក់នោះដាក់ខាងបងបងចាប់ដាក់ចូលនេះគឺវិធីវិខ្ជាប់នេះក្នុងបង្កងក្នុងស្រុកឯងចាប់ខ្លះដែរណាដប់អូនប៉ាពួរឡាយវីដេអូតិចឌីអើយដប់អូនទៅដប់ខ្មួយទៅរៀននេះយើងមិនចាំបាច់ដាក់ស្រុកចេកស្រុកអីក៏បានដែរអេហ្នឹងហើយបងប្អូនខ្លះក៏សួរថាចិញ្ចឹមបែបគ្រួសារហ្នឹងចំណាយដើម1000 2000ដុល្លារខ្ញុំអត់និយាយទេសំខាន់គឺកត្តាដីកត្តាទឹកបាទកត្តាមនុស្សកត្តាសេតានភាពខ្ញុំអត់និយាយថា1000ឬ2000ដុល្លារខ្ញុំអត់និយាយតែម្ដងខ្លាំងមើលអត់ទេមិនតាន់បានខ្លាំងកេះហ្នឹងតយកតយកកេះថ្មីសិនមកអញ្ចឹងមិនមើលមិនអត់បានមើលផងខ្លាំងកេះសិនហ្នឹងហើយយើងខ្លឹងកេះសិនកេះប្រមាណខាំយើងស្រែឲ្យត្រង់សិនហ្នឹងហើយមានបងប្អូនខ្លះគាត់អត់ចេះខ្លឹងបកងទេបាទនេះបាទអូខេនេះត្រង់ខ្លឹងអញ្ចឹងលើកបកងខ្ញុំដាក់មកនេះគាត់អត់ចេះខ្លឹងបកងខ្លឹងបកងឲ្យខ្ញុំមកក៏ពិបាកតែម្ដងខ្វះតាំងមកបកាយគ្នាហ្នឹងហើយសម្រាប់បងប្អូនណាដែលគាត់ចិញ្ចឹមមិនមែនខ្ញុំសន្យាថាត្រូវតែលក់ឲ្យយើងអត់ទេសំខាន់គឺយើងមានផលិតផលហ្នឹងទៅ
បាទបានអូចិត្ត1គីឡូហ្នឹងបងប្រហែលក្បាលហ្នឹង2 4 6 8 10 11ចាំមើលមេមែនឈ្មោះមែនមេ2 4 6អូខេស្មើគ្នាចាំយកមេ2ទៀតមកនេះមិនមែនឆ្មៃមែនដែរអូឈ្មោះដែរនោះមកបាទគេដាក់មកដាក់មកដាក់មករមើខ្នេះមករមើខ្នេះដាក់រមើមិនមែនគ្រប់អូពងមែនពងមកមកមកហើនោះសត្វតែមែនពងពេពងកំពុងបាទហ្នឹងហើយពងទៅតែក្រហមក្រហមអញ្ចឹងយើងមិនអាចយកទៅដាក់ក្នុងកន្ត្រកបាននេះវានៅស្ទើអានេះយើងដាក់លោបយកប្រកងមកលក់អីលក់ឲ្យបងប្រុសនៅស្វាយរៀងអត់មានប្រកងលោកឲ្យគាត់ក៏ដាក់លោបនៅក្នុងស្រះទៅនិយាយរួមអត់ថាយើងមានស្រះតែ2 3ស្រះឬក៏4 5ស្រះគឺយើងអាចលក់បានសម្រាប់ឲ្យកូនទៅរៀនក្នុងមួយថ្ងៃលក់បានអានេះយើងនិយាយឲ្យវិតិចណាបើសិនជាយើងមាន7ស្រះហ្នឹងមួយថ្ងៃយើងលក់បាន4 5គីឡូដែរហ្នឹងអត់ថាយើងផលិតកូនបង្កងបានរាល់អាទិត្យបានបើសិនជាយើងផលិតកូនបង្កងបានរាល់អាទិត្យទេយើងកុំសម័យដល់ទៅរកចំណូលចូលមួយខែមួយឆ្នាំ10000ដុល្លារវាមិនអាចទៅរួចបើគ្មានទាំងស្រះគ្មានទាំងខ្សែគ្មានទាំងអាំងមិនអាចទៅរួចទេនេះបង្កង3ខែណាបង្កង3ខែបើមិនជឿតតសាក់បងមើលខ្លួនឯងទី1បើសិនជាយើងរក្សាបាយក្តាំងខ្លោយ pH អត់បានសារធារ៉ាអត់បានទេហើយទឹកនៅតែស្អុយអញ្ចឹងយើងកុំសម័យយើងថាបានប្រប៉ុណ្្នឹងយីអានឹងឈ្មោលឈ្មោលនេះនឹងឈ្មោលអានឹងញីមិនរាប់ទេតោះតោះខ្ចប់វាខ្ចប់បងទៅកាប់ទៅកប់ម្ដុំទៅកាប់ទៅកប់ម្ដុំវាខ្ចប់ឲ្យមើលទៅកាប់មកអស់ហ្នឹងត្រូវមើលត្រូវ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 ព្រោះមិញត្រេត្រង់ហ្នឹងកាប់ទៅកប់ម្ដុំកាប់ឲ្យធំប្រប៉ិននេះក្បាត់ហ្នឹងនេះក្បាត់ហ្នឹងនេះនេះនេះชอบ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 กับถึงคลองอยู่ครับบายนะกับถึงคลองมันลอยกับถึงคลองมันสติลบัดมีบอนจังบ่จะไปบัดได้มื้อนี่นี่บอนจังดังมักมักมาบอนจังร่มไปจังไอ้ร่มมันซวยตั้งបាទនេះគឺវិធីវិខ្ចប់តកបាទអូបងប្អូនណាគាត់អាចទៅរួចគាត់យកទៅធ្វើតាមទៅមកដាក់ច្រកថងមកហ្នឹងគាត់យកទៅធ្វើតាមទៅវាអត់ខុសម្ណងទេដឹកលេងតែយើងដឹកម៉ូតូឬក៏ដឹកអីអាលាក់គុកកកហ្នឹងបានវាងាប់យើងដឹកជូនប្រវេតនីចិញ្ចឹមក៏វាវេតនីដែរវាក្ររស់ដែរ
នេះបិទស្កុតរុំជុំវិញចេះយើងសង្កេតបិទឲ្យខាតស្កុតទៅបិទឲ្យរុំឆ្វាលជុំវិញរុំឆ្វាលជុំវិញតែម្ដងកុំឲ្យដាក់តែមួយរុំឆ្វាលអស់បិទឲ្យជិតបាត់អត់ទេមិនអញ្ចឹងឯងរុំឆ្វាលទាំងអស់បាត់មកសង្កេតឲ្យវាខាតស្កុតចឹងរុំឆ្វាលឆ្វាងឆ្វាងជុំវិញជ្រុះបាត់ហើយណាអត់វាខុសកន្លែងមើលបិទឆ្វាលជិតទាំងអស់បាត់តែកន្លែងតដែលវិញវារបលបាត់ធ្វើយ៉ាងណាកុំឲ្យជ្រុះតែជ្រុះតែការមិនកាត់ងាប់ប្រកងខាងក្រៅហើយចាំបាត់កាត់ពីចេះមកចេះមួយទៀតបើមិនចឹងអត់ជាប់ទេបាត់អញ្ចឹងកាត់នេះគាត់ណានេះយើងបិទតកនៅលើក្រូវាអាហ្នឹងទៅតាមស្ថានភាពឯងមិនបានអញ្ចឹងឯងបិទតតនេះមកបានណាបិទតជាប់តនេះបិទជាប់តនេះមកបិទជាប់តនេះមកណាបិទតប៉ុណ្ណឹងចាប់ប៉ុណ្ណឹងប៉ាត់មកយើងមិនទៅតបិទបាត់ទៅតាមស្ថានភាពកេះដែរទោះធ្វើអញ្ចឹងមកធ្វើយ៉ាងណាក៏មកវាត្រូវប្រកងទៅប៉ុណ្ណឹងនឹងកងយើងដាក់អញ្ចឹងហើយចែកយើងក្របអញ្ចឹងទៅបាទហើយបិទក្របស្កតអីណែនបងអញ្ចឹងយើងត្រូវតែបិទមិនបិទអញ្ចឹងទេបិទឆ្វាយជាមួយចិនមកកោរីសិនមិនស្កតបែបបិទស្កតឲ្យចិត្តមកស្កតមកមិនចូលទឹកមកដៃទេស្កតជាមួយសម្រាប់បងប្អូនដែលគាត់ចង់សិក្សាមករៀនពីបច្ចេកទេសចំបកងទី1កត្តាដែលសំខាន់ដែលយើងចង់មករៀនយើងត្រូវតែមានអីគេកត្តាទី1ខ្ញុំបង្រៀនពីវិធីវាស់ទឹកបើសិនតែយើងរៀនវិធីវាស់ទឹកតើយើងនឹងមានទឹកបានមានទឹកពីកន្លែងដែលយើងចិញ្ចឹមហ្នឹងទឹកដែលយើងត្រូវយកចិញ្ចឹមហ្នឹងយើងយកមកវាស់មកកុំឲ្យមកខ្លួនតទេយកទឹកមកវាស់ឲ្យចេះលំនឹងទឹកលំនឹងសាធារ៉ែបានត្រៀមខ្លួនតប៉ុណ្ណឹងបានហើយយកទឹកមកដបមកកូនកន្លះកូនដបកន្លះលីត្រយកមកយកមកមកវាស់ទឹកមិនមែនមករៀនមកខ្លួនតទេអត់មានស្អាតស្អីក៏អត់អីក៏អត់បាទមានតែខ្លួនមកហ្នឹងបានកុំរកកុំមករៀនតែខ្លួនបើមករៀនគឺយកទឹកមកវាស់ណាមករៀនវាស់ទឹកត្រូវតែយកទឹកមកវាស់អញ្ចឹងពោះទឹកថ្នាំចំពោះសាធារ៉ែគ្រប់យ៉ាងទាំងអស់គឺខ្ញុំមានលក់ទាំងអស់ហ្នឹងវាសំខាន់បំផុតតែយើងហ្នឹងមករៀននឹងប្រើយកទៅប្រហែលអាហ្នឹងអាស្រ័យទៅលើបុគ្គលទៀតដែរបុគ្គលហ្នឹងតើបុគ្គលហ្នឹងគាត់មានទី1មានដងអត់បើគាត់មានដងតែ2ម៉ោងគាត់ចេះដែរបើគ្មានដងចង់2 3ខែមិនដឹងមិនខ្មិចផងបើគាត់អត់តន់ស្គាល់ពីអាស៊ីតអត់តន់ស្គាល់ពីបាសអញ្ចឹងចាប់ដើមទៅស្វែងរកខ្លួនឯងណាណាអញ្ចឹងធ្វើយ៉ាងណាក៏ដោយមករៀនវាស់ទឹកត្រូវតែយកទឹកមកវាស់បានហ្នឹងហើយខ្ញុំសូមប្រាប់តាមវីដេអូហ្នឹងអ
ហ្នឹងហើយចំពោះបងប្អូនណាដែលគាត់ចូលចិត្តថាអឺចិញ្ចឹមនឹងអីគេខ្លះមានកសិដ្ឋានមានអីឬក៏ចិញ្ចឹមបែបគ្រួសារមានចំណូលចូលប៉ុណ្ណេះប៉ុណ្ណោះបើគ្រាន់តែមានអាំងស៊ីម៉ងឬក៏ថង់ផ្លាស្ទិកកុំស្រមៃថាបានប្រកងលក់មួយអាទិត្យឬក៏មួយខែឬក៏ចំណូលចូលបានហ្នឹងហើយចំណូលចូលលុះត្រាណាតែយើងហ្នឹងទី1មានស្រះឬក៏ស្រែយើងលក់អីគេលក់កូនបង្កងឬក៏លក់មេពូជបើលក់មេពូជកាន់តែច្បាស់ទៅទៀតហើយបាទតាល់តែយើងនឹងមានស្រះឬក៏ស្រែបាទបើគ្មានស្រះឬក៏ស្រែទេកុំស្រមៃយោថាបានលក់រហូតខ្ញុំអ្នកបង្រៀនអ្នកបច្ចេកទេសផងហ្នឹងហើយតម្រាំតែបានលក់ម្ដងម្ដងសំណាងល្អមានបងប្អូនខ្លះគាត់យកមកលក់ឲ្យខ្ញុំមកខ្ញុំយកលក់តបាទមើលប្រកងវាធំអត់ស្មើគ្នាទេដោយសារកតាអីកតាអត់ថាមានកូនតលាក់ចូលស្រះមានកូនតលាក់ចូលស្រះហើយអាណាធំជាងគេក៏វាពងមកដែរបាទអាណាធំនេះដូចពងមកអញ្ចឹងមកលោបហ្នឹងមកលោបចង់10គីឡូហ្នឹងនឹងនោះទៀតហ្នឹងនេះឃើញទឹកកាមួយឈ្មោលទេឃើញនេះទឹកកាមួយឈ្មោលជាប់ហ្នឹងឃើញទឹកកាមួយឈ្មោលមេនេះគេអត់ត្រូវចាប់វាទេបាទគ្រោះថ្នាក់បំផុតណាសម្រាប់កូនបង្កងណាអត់ត្រូវចាប់វាទេហ្នឹងមេទឹកកាមួយអសសហ្នឹងនឹងពោះវាហ្នឹងហ្នឹងហ្នឹងឲ្យតែប៉ុណ្្នឹងអ្នកខ្លះគាត់ថាចាប់ផ្ដើមហើយខែហ្នឹងហេតុអីប្រកងឡង2ខែអត់ពងបាទវាមានមូលហេតុរបស់វាខែហ្នឹងគឺចាប់ដើមខែត្រជាក់ខ្ញុំប្រាប់ថាសីតនភាពនៅចន្លោះពី23ទៅ30អង្សាដល់ពេលសីតនភាពអត់បានសួរថាចំណីវាស៊ីអត់វាអត់សូវស៊ីទេបាទអីគេទៀតសីតនភាពវាពាក់គ្នាអត់វាអត់ពាក់គ្នាទេដោយសារសីតនភាពអត់បានក៏វាអត់ពាក់គ្នាដែរអត់ដូចមនុស្សហើយតែល្ងាដល់ពាក់គ្នាហ្នឹងហើយមានតែស្រះឬក៏ស្រែទេដែលមានផលិតផលចេញបានរាល់អាទិត្យឬក៏រាល់ខែស្រះហ្នឹងតើមានកត្តាស្រះទៀតបាទហ្នឹងហើយពាក្យថាលក្ខណៈគ្រួសារតាល់តើមានគ្រួសារហ្នឹងមានស្រះឬក៏ស្រែអាំងស៊ីម៉ងសម្រាប់ស្តុបទុកឬក៏សិលេចវាទេបាទសិលេចវាស្រាប់យកទៅណាទៅណីយកដាក់ស្រះនេះស្រះនោះបាទសិលេចវាទៅប៉ិនប៉ិនគ្នាទៅកុំឲ្យធ្វើដូចអ្នកបច្ចេកទេសហ្នឹងឲ្យតែថាមានកូនប្រកងតលាក់ចូលស្រះហ្នឹងទាំងអស់តែបើអាំងស៊ីម៉ងហ៊ានតែធ្វើដូចក្នុងស្រះចឹងដែរនឹងតែអស់ហើយកូនប្រកងគ្មានសល់ទេបាទបើមេមកក្បាលចឹងពង2 300ចឹងដាក់ចូលតែមកខាកន្លះខែចូលទៅនឹងបាត់ស្មោលអស់ហើយកូនប្រកងគ្មានសល់ទេនឹងសម្រាប់អាំងស៊ីម៉ងសម្រាប់អាំងសបនិមិត្តរងថ្ងៃនេះបងប្អូនកំពុងតែគិតហ៎បាទសិបនិមិត្តនឹងរលួយបានក៏ប៉ិតមែននេះបាទបន្តិចទៀតពេលដែលហ្វាមធំធំនឹងកើតឡើងយើងនឹងដឹងហើយលទ្ធផលអ្នកដែលចិញ្ចឹមបាទអាំងស៊ីម៉ងថង់ប្លាស្ទិកនឹងដឹងហើយថាវាបានផលិតផលពេញដែរឬអត់បានលួយរាល់ខែដែរឬអត់អត់បានទេហ្នឹងហើយតែបន្តិចទៀតនឹងចូលតែប្រហែលឆ្នាំមុខនឹងចាប់ផ្ដើមហើយលក្ខណៈហ្វាមធំធំចេញមកហើយបាទអញ្ចឹងអ្នកណាដែលធ្វើបន្តិចបន្តួចគាត់នឹងយល់ខ្លួនឯងថាផលិតផលរបស់គាត់នឹងអាចលក់បានអត់ក្នុងរយៈពេលមួយឆ្នាំបានចូល $10,000ទេអត់ទេបាទបើកន្លែងខ្លះមានអ្នកខ្លះក៏និយាយដែរមួយឆ្នាំអាចចូល $10,000
ទៅប្រាប់អ្នកនេះទៅប្រាប់អ្នកនោះដើម្បី business ក្នុងការលក់កូនលក់ពូជបាទតែបើបងប្អូនមាន business ក្នុងការលក់វិញបាទតែមួយខែគឺតែ2 3ខែគឺវាបានទេ10000ដុល្លារមិនចាំដល់មួយឆ្នាំទេតែបើបងប្អូនដែលគាត់ចាំដើម្បីបានផលិតផលនោះយូរណាត្រង់តែបានផលិតផលលក់មើលហ្វាមមួយហ្វាមនៅបាត់ដំបងយើងហ្នឹងគឺហ្វាមរបស់ខាងខ្ញុំហ្នឹងឯងមួយឆ្នាំជាងអស់ជាងប្រហែល10000ដុល្លារសួរតែបានផលិតផលលក់ឯនៅនៅហ្នឹងបាទឯងនេះមានអាងតិចតួចតិចតួចតេតក់ហ្នឹងមកថាចូល10000ដុល្លារចូល1000ដុល្លារវាមិនអាចទៅរួចកុំកុហកគេតឈប់កុហកគេទៅនេះទៀតហ្វាមធំធំនឹងកាត់ឡើងគេនឹងស្គាល់ពីចរិតយើងឯងហ្នឹងហើយអាប្រកងនេះខ្ញុំមកដឹងថាបងប្អូនណាដែលប្រកែលក់ថោកថោកហ្នឹងគាត់ប្រកែផលិតឬក៏គាត់ប្រកែទិញមកលក់បាទបន្តិចទៀតបងប្អូននឹងដឹងហើយអ្នកណាដែលលក់ថោកថោកហ្នឹងយកមកពីណាមានសមត្ថភាពផលិតខ្លួនឯងដែរឬអត់បាទបើបងប្អូនណាដែលគាត់លក់សុំប្រាប់គេត្រង់ទៅបាទខ្ញុំទិញមកពីណាបងចាំយកសាធារណៈនោះដាក់ផងអាសិទ្ធសាធារណៈអសរនេះបងចាក់ចូលអាំងណាទៅចាក់ចូលចាំមកឈប់ជុំមកតន់ចាក់ចាំខ្ញុំយកនេះទៅដែរនេះគឺសាធារណៈសម្រាប់នេះបើបងប្អូនណាដែលចេះប្រើទូរស័ព្ទនឹង Google Map បាទ Google ប្រើ Translate យើងអាចប្រែទៅវាប្រើសម្រាប់អីខ្លះនេះមានវត្ថុធាតុដើមមានទាំងអស់ចំណីមានទាំងអស់បាទបងប្អូនខ្លះអាស្អីក៏គ្មានស្អីក៏គ្មានមករញចាំជោគជ័យវាមិនអាចទៅរួចគេលក្ខណៈហ្វាមប៉ប៉ុណ្ណាប៉ុណ្ណីគេមិនចង់រួចផងចាំមើលពេលដែលយើងបន្លែងចូលក្នុងអាងបាទពេលដែលបន្លែងចូលក្នុងអាងគឺយើងត្រូវតែមានសាធារ៉ែដើម្បីកុំឲ្យវានឹងធុញធប់ដោយមនុស្សអញ្ចឹងពេលដែលនៅតែជុំគ្នាកន្លែងខ្លះក៏មានគ្នាខ្លះសន្លប់ដែរចុះត្រមសាស្ត្រទៀតអញ្ចឹងយើងធ្វើមិនបន្ធូរអារម្មណ៍វាកុំឲ្យវាខំគ្នាគៀបគ្នាស៊ីគ្នាមកដាក់ចូលអាងហ្នឹងចាក់ចូលអញ្ចឹងនេះអាមួយនេះគេសម្រាប់ប្រើប្រាស់ម៉េចនេះដុសមកកបោយហ្នឹងទៅមិនដល់ពេញនេះមើលសាច់វាមើលសាច់វាមើលនេះនេះឃើញណាអានេះហើយសម្រាប់ឲ្យប្រកងវាតេសស៊ីផងហើយនឹងឲ្យវាជ្រាបចូលក្នុងទៅតាមទៅសបកសកាវាហ្នឹងនេះតើដាក់ចូលដាក់កដាលបងចាក់ឈូកដាលបាទហ្នឹងអានឹងមុននឹងយើងយកទៅណាទៅណីគឺយើងដាក់អញ្ចឹងនេះអញ្ចឹងមុននឹងយកទៅណាទៅណីគឺយើងដាក់អញ្ចឹងអានេះខ្ញុំជួយក្រាន់ឧទាហរណ៍ឲ្យមើលបាទឧទាហរណ៍ឲ្យមើលអានេះសម្រាប់ stop បាទសម្រាប់សម្រាប់លក់មុននឹង stop នឹងលក់នឹងយើងធ្វើអីគេខ្លះដាក់ខ្យល់ដាក់ទឹកមិនដាក់សាធារ៉ែមិនសាធារ៉ែនឹងប្រភេទឯគេបាទបងប្អូនណាដែលចង់ដឹងគាត់មកទិញមកកង់អស់មកបេយទៅឃើញហើយមានឈ្មោះអីមាន translate ប្រែឲ្យយើងស្ដាប់ឲ្យយើងឃើញទៀតនោះបាទនឹងបកងស្រះយើងឯងនោះមកឃើញបកងចូលទៅស៊ីឃើញណាវាចូលទៅតេសហើយបើដាក់ចណៃលេផងកាន់តែពិសេសទៀតហើយបាទអញ្ចឹងធ្វើឲ្យបកងនឹងវាមានកម្លាំងអញ្ចឹងវាមានធម៌ពលក្នុងការដើរផ្លូវ
បើយើងអាស្អីក៏អត់តន់ដឹងអាវត្ថុធាតុដើមមិនគេប្រើមិនអីមិនហ្នឹងរកឯណាជោគជ័យឯណានៃលក់បានមួយខែប៉ុណ្ណាប៉ណីបើអាចទៅរួចប្រាប់គេដោយត្រង់ទៅកុំកុហកគេខ្ញុំនេះហើយគឺជាអ្នកធ្វើមុនគេបង្រៀនមុនគេបងអស់ខ្ញុំអត់អួតទេខ្ញុំនិយាយរឿងពិតតែម្ដងព្រោះអីកាលពីឆ្នាំប្រហែលគិតមើលគិតទៅប្រហែលឆ្នាំតាំងពីរៀននៅថៃវាចង់7 8ឆ្នាំមកដល់ខ្មែរ7 8ឆ្នាំទៀតស្ទើរតែមិនចង់បានលទ្ធផលមកឯងនេះមិនតាន់បានអីមិនតាន់បានមួយឆ្នាំពីរឆ្នាំផងចាំជោគជ័យបាត់ហើយជោគជ័យអីគេជោគជ័យក្នុងការលក់ឬក៏ជោគជ័យក្នុងការបង្កាត់ពូជក្នុងការចិញ្ចឹមហ្នឹងហើយបើជោគជ័យតោះតើជោគជ័យក្នុងការបង្កាត់ពូជបាទក្នុងការសិក្សាស្រាវជ្រាវតើខេត្តណាវាមិនខ្លះទឹកដីមិនខ្លះហ្នឹងហើយខ្ញុំដើរជាងអស់3ឆ្នាំជាងសុទ្ធតែអាងនេះគេធ្វើម៉េចអាងនេះក្រាស្រាប់ stop ទុកហ្នឹងហើយមកផ្លេតតង់នឹងផ្លេបាទមករញ្ចំថង់ផ្លាស្ទិកបាទបើអាចទៅរួចជួយនិយាយប្រាក់អ្នកដតីទៅពេលដែលយើងធ្វើអញ្ចឹងក៏មកយើងខុសហើយអ្នកដតីនាំអ្នកដតីខុសទៀតប្រាប់ថាអាងនឹងយើងគ្រាន់តែសម្រាប់តែ stop កូនទេបន្សាំឲ្យវាធំទេយកទៅលក់ទេសួរយ៉ាងក្រាលមិនកំពស់ទឹកប៉ុណ្ណាបើយើងដាក់ដីទៅតតល់តែប្រភេទស្រូវដាំមិនមែនប្រភេទស្រូវសន្ទូងនោះទេបើសិនតែយើងដាក់ក្លោកដាក់ចោតតើយើងសិក្សាពីពេលហ្នឹងសិនបាទដាក់ចំនួនប៉ុណ្ណាហ្នឹងបើយើងអត់តន់ច្បាស់នោះអានឹងក៏ស៊ីដែរជាអាសាជាតែអាហារបន្តបន្សំត្រៀមត្រឹមត្រូវហើយអាហារបន្តសួរបញ្ហាឯគេកាត់ឡើងហ៎បាទប្រកងកាត់ចៃហើយឆ្លងរោគហ៎បាទបើអាចទៅរួចកន្លែងកសិដ្ឋានឬក៏ហ្វាមនីមួយនីមួយបាទតលតតម្រូវការទី1តើកន្លែងហ្នឹងយើងនឹងវាមានអីគេខ្លះវាមានវត្ថុធាតុដើមអីគេខ្លះគេប្រើសម្រាប់អីគេសម្រាប់បកង់ដីវិញឬក៏សម្រាប់បកាឬក៏សម្រាប់គុំក្រេហ្វីបាទបើយើងអត់តង់ដឹងថាណាសម្រាប់ក្រេហ្វីអាមួយណាសម្រាប់គុំឡូបស្ទ័រអូចប់ហ្នឹងហើយតើហើយបងប្អូនអាចទៅរៀនទៅតាមគ្នាតាមដល់ខ្ទេចខ្ទីអស់ហ្នឹងគ្មានសល់គ្មានអីទេបាទធ្វើចំណាយអស់100 200អាំង100បាត់ហើយទិញបកង់50 60ដុល្លារ100ទៀត300 400បងប្អូនគាត់តែតេសសាក់លបងចំណាយយ៉ាងតិចក៏500ដុល្លារគ្មានចំណូលចូលទេបើ500ដុល្លារអាទៅជួយហ្នឹងហើយនេះហ្នឹងបាទបងអញយកអានោះមកដាក់មកនេះផងចាក់ចូលនោះហ្នឹងចាក់ចូលហ្នឹងបាទយកទៅវិញយកមកវិញមកនេះអាធំធំចេះនេះចង់បីអីនេះហេតុតែដាក់ក្នុងស្រះតាមបានមួយខែទៀតចាប់ផ្ដើមរពងទៀតហើយបើស្រះឬក៏ស្រែហើយគុណភាពទឹកបានយកកញ្ច្រែងដាក់បោះចូលផងមកហើយដាក់សារធាតុរ៉ែនោះផងមកនឹងហើយបន្តថាអានេះសម្រាប់ស្តុកទុកបងបោះយកត្រូវវាងាប់សម្រាប់ស្តុកទុកសម្រាប់លក់បងប្អូនណាដែលគាត់ត្រូវការកូនបង្កងប៉ុនប៉ុនមេដៃហ្នឹងបានអាចមកទិញបានអាចមកតេសសាក់លបងទៅ
តែមុននឹងសាឡបងមុននឹងធ្វើមករៀនឲ្យចេះវាស់ទឹកសិនឲ្យចេះមើលទឹកសិនមិនដាក់អញ្ចឹងទេដាក់ផ្កាប់វាបងត្រឹងអញ្ចឹងអញ្ចឹងត្រូវបាទមុននឹងធ្វើអ្វីមួយយើងសិក្សាសិនសិក្សាពីប្រវត្តិប្រកងបាទសិក្សាវាត្រូវការពេលហាស់ប្រមាណសាធិរែប៉ុណាចំណីវាស៊ីប្រមាណភាគរយហើយវាស៊ីនៅពេលណាបើអត់តន់ដឹងអាមួយណាវាស៊ីប៉ុណាផងហ្នឹងមិនដឹងថារ៉េតក្លោមួយនេះវាស៊ីប្រមាណអត់មែនតន់អ្នកណាដឹងផងបាទចេះតែលក់ចេះតែជោគជ័យចេះតែលក់ចេះតែជោគជ័យបាទខ្ញុំថានេះមិនមែនថាដើម្បីខឹងទេគ្រាន់ថាដើម្បីឲ្យកែប្រែចង់ឲ្យបងប្អូនអ្នកដតីគាត់បានផងគាត់ជោគឲ្យគាត់ចិញ្ចឹមទៅរស់ឲ្យគាត់សុបាយចិត្តបើគាត់ចិញ្ចឹមទៅងប់ចិញ្ចឹមទៅងប់មិនស្លាប់ហើយបាទជាពិសេសមិនថាខ្ញុំនិយាយត្រង់នេះកូនសិស្សដែលខ្ញុំគាត់យកពីខ្ញុំទៅអ្នកខ្លះក៏គាត់ងប់ងប់ចង់អស់រលីងនោះមូលហេតុអីមកពីកត្តាទឹកមកពីខ្ញុំមើលថែដល់ដល់ពួកគាត់អញ្ចឹងខ្ញុំមិនអាចទៅមើលថែដល់នឹងតាល់តែគាត់នឹងមករៀនដោយផ្ទាល់ឲ្យច្បាស់លាស់សិនហើយមករៀននេះខ្ញុំក៏វារវល់ទៀតនៅផ្ទះបាទកិច្ចការងារយើងក៏ច្រើនដែររៀនដំបងគេត្រូវការអីគេរៀនដំបងគេត្រូវការទី1មករៀនយើងត្រូវទៅយកទឹកពីផ្ទះរបស់យើងមកទឹកដែលយើងត្រូវយកចិញ្ចឹមយើងយកមកបាទទីតាំងប្រសិទ្ធក្នុង Google Map ទៅកសិដ្ឋានចិញ្ចឹមបង្កងឯកភ្នំរៀនដំបងគឺយើងត្រូវការវាស់ទឹកវាស់សាធារ៉ែអញ្ចឹងយើងយកឲ្យគេមកយើងយកទឹកមកវាស់ទឹកនៅកន្លែងរបស់យើងហ្នឹងយកមកវាស់មកបើសិនតែចង់ចេះវាស់ចង់ដឹងកន្លែងណាផ្សេងទិញទឹកថ្នាំទៅវាស់ខ្លួនឯងបាទពីតោះហើយឲ្យយើងតលេតលាក់តឡើងម៉េចគេធ្វើម៉េចខ្លះខ្ញុំអត់ចូលចិត្តបងប្អូនណាដែលគាត់មានតែទ្រឹស្ដីនោះទេណាបើមានទ្រឹស្ដីសូមអនុវត្តឲ្យមើលផងនៅកន្លែងណាហើយបើចង់ចិញ្ចឹមជោគជ័យតោះតើការអនុវត្តបើគ្មានពេលមករៀនទេសុំកុំមកអីយើងប្រើពេលវេលាមួយថ្ងៃឲ្យពេញមកសម្រាប់ខ្លួនឯងសម្រាប់មកសិក្សាបានបាយទឹកអីទិញមកស្រាច់មកបើខ្ញុំរវល់ក៏ខ្ញុំរៀនស្អែកតខ្ញុំអត់មានថាអ្នកណាហ្នឹងត្រូវមករៀនឲ្យមិនមានពេលអត់បន្តបើបន្តកុំកុំមករៀនសោះបាទដាក់ទៅបងពេលដូរទឹកយ៉ាងណាក៏ដោយក៏ប្រកងស៊ីដែរអត់តែប្រកងសុខភាពល្អហើយម៉ូទ័រខ្យល់ក៏ដូចគ្នាដែរបាទបើបងប្អូនប្រើអាម៉ាទ័រខ្សោះអត្រាត្រាតាត្រិតអាដូចប៊ីស្តុងម៉ូតូវោះហ្នឹងវាប្រើបានប្រហែលថ្ងៃទេអារុន6រុនប្រហែលហ្នឹងបងប្អូនគិតទៅចំណាយហ្នឹងបើណាច់ធ្វើឲ្យធំមកដល់ទៅ4 10 20អាំងប្រើម៉ូទ័រតែមួយទៅបានហើយនោះដោយម៉ូទ័រអញ្ចឹងខ្ញុំអត់និយាយសម្រាប់អ្នកណាដែលគាត់
អត់មានទេខ្ញុំនិយាយសម្រាប់អ្នកណាដែលចង់ធ្វើឲ្យវាពិតប្រាកដអញ្ចឹងខ្ញុំចង់និយាយពីរឿងអ្នកដែលពិតប្រាកដអញ្ចឹងខ្ញុំអត់មានសម្ដៅទៅលើគ្រប់រូបទៅលើបុគ្គលអញ្ចឹងបើអាចទៅរួចទិញម៉ូតូតែមួយទៅវាប្រាស់បានទាំងអស់តែម្ដងសម្រាប់ម៉ូតូខ្យល់បើសិនជាបងប្អូនមិនចេះកែខ្លួនឯងទេបាទទិញអាស្រាប់ស្រាប់ពីខ្ញុំទៅក៏បានដែរខ្ញុំកែឲ្យស្រេចបាទកែទាំងប្រដាំងបាទកែទាំងទេទង់ដែងនៅខាងក្នុងដូរពីសំណដាក់ទង់ដែងម៉ូតូមួយនឹងយើងប្រើបានគ្រប់ទាំងអស់នោះម៉ូតូមួយនេះអា375វ៉ាត់អបិត370វ៉ាត់នេះយើងអាចប្រើបានរហូតទៅដល់300គ្រាប់អញ្ចឹងបាទបាទអូខេហ្នឹងហើយចុះឥឡូវកូនប្រកងលក់យ៉ាងណាឯណីហើយបានកូនច្រើនក្រៅក្រនច្រើនបានលក់អីមេពងមេពងយើងយកដាក់នឹងកត្រកបដែតទឹកនោះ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 ក្នុងអាងខាងក្នុងអាងខាងនោះរុំមើលកត្រកអានោះក៏មានតយោនោះតែនោះដាក់ចូលអាងនោះអាងនោះបងឯងអត់មានបូមទឹកដាក់សោះនោះនោះអស់ទឹកកលិញបាទដាក់បូមទឹកដាក់ទៅប្រកងនេះដាក់ចូលអាងនឹងណាថែមទឹកផងអស់ទឹកកលិញហើយរងថ្ងៃនេះខ្ញុំថាខ្ញុំធ្វើដើម្បីខ្លួនឯងក៏ថាបានធ្វើដើម្បីគេក៏ថាបានរងថ្ងៃខ្ញុំអត់មានដូចអត់មានប្រយោជន៍អីផងហ្នឹងបាទខំព្យាយាមបញ្យល់ឲ្យគាត់យល់ហើយគឺនៅតែគាត់មិនធ្វើម៉េចទៀតសំខាន់មកពីទី1កតាអីគេមើលខ្យល់វាចេញខ្លាំងហ៎ខ្លាំងតតែមែនទេហ្នឹងបើសិនជាបងប្អូនចង់ប្រើអ្វីប្រើឲ្យវានឹងណោទៅបាទប្រើមួយដឹងមួយបាទកុំប្រើមួយមួយហើយមួយទៀតអីប្រើមួយឆ្នាំពីរឆ្នាំដឹងតែប្រើមួយដឹងតែមួយមកអាពីរឆ្នាំមកវាខូចម្ដងទៅមើលកុំឲ្យប្រើមិនតាន់បានប្រហែលថ្ងៃផងខូចបាត់ហើយចំណាយតែម្ដងវាហើយកុំឲ្យចំណាយច្រើនដងតែច្រើនដងបាទពេលខ្លះសម្រាប់បងប្អូនខ្លះគាត់ចាំមិនជោគជ័យទៅដោយសារកត្តាទឹកកត្តាដីខ្ញុំនិយាយតដែលបើកតាទឹកយើងមិនបានខំចាំទៅអីទៀតឈប់ចាំទៅបើយើងមិនចេះកែប្រែទឹកហ៎អញ្ចឹងបើចង់ចេះឲ្យច្បាស់តតមកបើរៀនឲ្យច្បាស់មកច្បាស់ហើយចាំយើងយកទៅធ្វើមិនកើតអីឈប់ធ្វើបណ្ដោយវាស់ទឹកដូចគ្នាដែរនេះគាត់ចូលចិត្តសួររៀនប្រហែលថ្ងៃអញ្ចឹងខ្ញុំប្រាប់តែអាស្រ័យទៅលើដងរៀងៗខ្លួនឯងបើគាត់អាពេហាក៏មិនដឹងអាស៊ីតក៏មិនដឹងអត់ដឹងទាំងអស់នឹងខ្ញុំប្រាប់ហើយអត់ចាំអត់គាត់ទៀតបាទសម្រាប់បង្កងសាច់សម្រាប់បង្កងសាច់វាត្រូវការប្រូតេអ៊ីនខ្ពស់ណាត្រូវការប្រូតេអ៊ីនខ្ពស់ហើយបើសិនជាពេហាបានល្អបើពេហាបកងណាបើបកងសាច់ចង់បានរសជាតិឆ្ងាញ់
ហ្នឹងហើយស្ដាប់ទៅបងប្អូនមួយចំនួនដែលគាត់មិនដឹងនោះពី pH 6.5 ទៅ7អានឹងរសជាតិឆ្ងាញ់ហើយផ្អែមស្វិតទៀតតែបើ pH រៀងខ្ពស់លើសពី8 7កន្លះ8វារៀងឆ្អាបដល់ពេល pH វាទាបវាមិនវាខ្សោះខ្សោះបាទវាសាច់វាសអសល្អវាហ្នឹងហើយអញ្ចឹងខ្ញុំអត់និយាយថាដាក់ចំណីមិនអីមិនខ្ញុំដឹងតែប្រូតេអ៊ីនខ្ពស់បាទដឹងតែប៉ុណ្ណេះទៀតបកងនឹងវាត្រូវការប្រូតេអ៊ីនត្រឹមតែ 7% ទេសម្រាប់បង្កាត់ពូជអញ្ចឹងបងប្អូនចង់យកអា38អា40ក៏យកទៅតែបានហើយសម្រាប់អាម៉ូទ័រខ្យល់នឹងទៀតនេះដាក់ខ្យល់មិនណាម៉ូទ័រដាក់អំពងខ្យល់ឆ្វាល់ជុំវិញនឹងទៅនេះខ្ញុំខំដាក់ភ្លើងចោលដើម្បីឲ្យបងប្អូនមករៀនមកមើលមកដឹងហើយហ្នឹងណាសួនខ្ញុំថាអេហេតុអីបានដាក់ខ្យល់24ម៉ោងបើមិនដាក់24ម៉ោងមិញបងប្អូនគាត់មករៀនដឹងទៅបាទហើយសួរតែមួយខែអស់ប៉ុន្មានអា370វ៉ាត់ហ្នឹងថាវាច្រើនបំផុតទៅចុះ7 80,000 ទៅហើយសួយមានភ្លើងដោតទូរស័ព្ទមានភ្លើងដោតអីផ្សេងៗទៀតយើងអត់ដឹងទេបើយើងចង់បានគុណភាពបាទយើងប្រើរបស់មានគុណភាពតើតើយើងដឹងពីប្រវត្តិវាសិនដឹងពីអ្នកប្រើវាសិនដូចគ្នាដែរមុននឹងយកពូជមកពីណាយើងដឹងប្រវត្តិគេយកមកពីណាខ្ញុំលើកឧទាហរណ៍មើលឲ្យស្ដាប់ចុះសួរថាមន CP ហ្នឹងយើងអាចຕົកវារហូតទៅដល់7ខែបានអត់មន CP ខ្ញុំអត់ដឹងទេខ្ញុំអត់ឆ្លើយទេបានហើយលើសួរថាបើសិនជាបង្កងរបស់ CP អ្នកផលិតតើវាអាចរស់បាន7ខែសួរអញ្ចឹងមួយទៀតវិញអញ្ចឹងសំខាន់បំផុតខ្ញុំចង់ឲ្យបងប្អូនដឹងពីប្រវត្តិរបស់សត្វនឹងបាទមុននឹងយកមកចិញ្ចឹមដឹងប្រវត្តិវាហើយយកមកហើយនឹងតើយើងការដឹងជូននឹងល្អអត់បាទអាមិនល្អវាងាប់ទៅទៀតហើយបាទពាក្យថាបង្កងសាច់បើអាចទៅរួចយើងគួរតែចិញ្ចឹមឈ្មោលតាមឈ្មោលមេតាមមេក៏បានដែរដើម្បីបានស្តង់ដាតើបើអត់ស្តង់ដាទេបលែងអាចោពុញអាទឹកពុញអាដីនឹងក៏បានដែរវាកាត់ពេញទឹកពេញដីបើសិនជាមានស្រះវិញអត់មានអន្ទង់អត់មានត្រីបាំងកសាំងកសីឲ្យចិត្តយើងបលែងវាចោលមិនបាច់ចាំដាក់ចំណីក៏បានដែរបើមិនជឿសាកល្បងមើលទៅតែបើសិនជាយើងមិនដាក់ចំណីទេវាមិនធំវាមិនធាត់វាមិនដូចទៅតាមតម្រូវការរបស់យើងទេដោយសារអាចអត់ចំណីរហូតទៅដល់មួយខែក៏បានដែរប្រកងហ្នឹងហ៎អូខេអញ្ចឹងអារម្មណ៍រៀងធូរតិចហ៎